ឈុតគោតកូនទឹកកាពិនេះណាមួយឈុតតែ20000ទេហើយមានការថែមជូនឲ្យមួយឈុតទៀតតម្លៃវិញនិយាយពីថាសមរម្យមែនតើទាំងឈុតតូចទាំងឈុតធំឈុតធំគឺ45000ក៏មានការថែមជូនមួយឈុតដែរទិញឈុតតូចថែមឈុតតូចទិញឈុតធំថែមឈុតធំប៉ុន្តែការ promotion ហ្នឹងគឺមានតែ10ថ្ងៃទេពុកម៉ែបងប្អូនគឺរាប់ចាប់ពីថ្ងៃដែលវីដេអូគឺបានផុសចេញទៅចំពោះមួយឈុតមួយឈុតរបស់គាត់ហ្នឹងគឺដាក់មកអស់ហើយពុកម៉ែបងប្អូនសូម្បីតែឈុតតូចណាក៏មានពវៀនក៏មានជាមួយនឹងមឹកពេញពីងដែរសំខាន់ពវៀនរបស់គាត់ហ្នឹងគឺគាត់យកទៅស្ងោរដើម្បីឲ្យកាត់ឆ្អាបហើយឲ្យវាឆ្អិនល្អការប្រឡាក់សាច់វិញគឺគាត់ប្រឡាក់ជាមួយនឹងទឹកសុសរបស់គាត់នេះគឺគាត់លាយគ្រឿងហើយស្រាប់ហើយហើយមានពីររសជាតិមានរសជាតិហឹរនិងអត់ហឹរតែបើសិនជារសជាតិហឹរក៏ដាក់ជាមួយនឹងម្ទេសបុករបស់គាត់នេះគឺតំណងមែនតែនហ្មងណាតែបើសិនជាយើងអត់ចេះញ៉ាំហឹរទេគឺគាត់មានជម្រើសមួយទៀតគឺប្រឡាក់ជាមួយនឹងម្រេចខ្ចីម្រេចខ្ចីរបស់គាត់ហ្នឹងគឺស្រស់ស្រស់ហើយលក្ខណៈថាវាជុះស៊ីវាចាប់មាត់មែនតែនឈុតធំវិញគឺមានតាំងពីសាំងទៀបមានតាំងពីជើងមាន់ជើងមាន់របស់គាត់វិញគឺគាត់ផ្លែយកឆ្អឹងចេញនិយាយទៅគឺស្រួលញ៉ាំមែនតែនមានតាំងពីងាវបកហើយស្រាប់ទៀតដាក់ចក្រានមកដាក់បន្លែសាច់ជាមួយនឹងអាម្ទេសបុកខ្ទឹមបុកអីគាត់និយាយពីថាតំណងមែនតែនជាពិសេសកន្លែងគាត់ហ្នឹងគឺមានជម្រើសទឹកជ្រលក់ឲ្យច្រើនមែនតែនមានតាំងពីទឹកតៅហ៊ូទឹកកាពិទឹកត្រីកោះកុងឬក៏ទឹកម្រេចអីហ្នឹងក៏គាត់មានដែរពូវាហ្នឹងគឺគាត់ស្ងោរឆ្អិនហើយស្រាប់ហើយអញ្ចឹងយើងដាក់លើភ្លើងឲ្យវាក្រៀមតិចមកជ្រលក់ជាមួយនឹងទឹកកាពិរបស់គាត់នេះដាក់ជាមួយនឹងម្ទេសទៀតមកនិយាយពីថាតំណងមែនតែនពេលដែលអស់កម្លាំងមានអារម្មណ៍ថាអត់សូវស្រួលខ្លួនអញ្ចឹងណាគឺ highly recommend ខ្លាំងមែនតែនស៊ុបប៉េងប៉ោះជាមួយនឹងត្រីក្រហមនេះគឺ best recommend ខ្លាំងមែនតែនទុកស៊ុបរបស់គាត់មានរសជាតិជូរហឹរចាប់មាត់មែនតែនជាមួយនឹងត្រីក្រហមណាដាក់ជាមួយនឹងឈាមទាទៀតមកនិយាយពីថាជាតិចំពោះតម្លៃវិញគឺមួយឈុតតែ30000ទេបើសិនជាឈុតធំគឺមួយឈុត40000បើសាច់គោអាំងជ្រុញដាក់ម្រេចខ្ចីរបស់គាត់នេះក៏តំណងដែរគាត់មានតាំងពីជ្រក់តកួនជាមួយនឹងប៉លបុកដែលជាសន្តិឆប្រចាំហាងរបស់គាត់ហ្មងគឺជ្រលក់ជាមួយនឹងប៉លបុកនិយាយទៅគឺតំណងមែនតែនហ្មងហាងរបស់គាត់ចំណែកឯបាយឆាអំបិលលីងខ្ទឹមសរបស់គាត់វិញគឺពិសេសមែនតែនគឺគាត់រោយជាមួយនឹងបាយបំពងលាយជាមួយនឹងសំណក់ខ្លាញ់ដែលគាត់ធ្វើថ្មីថ្មីរាល់ថ្ងៃហ្នឹងណាហើយបានដាក់ជាមួយនឹងស្លឹកខ្ទឹមទៀតមកគឺឈ្ងុយមែនតែនហើយមួយឆ្នាំហ្នឹងគឺតែ10000ទេញ៉ាំបានគ្នាដល់ទៅ2ទៅ3នាក់អស់ពិសេសបានញ៉ាំជាមួយនឹងគោតកួនជ្រលក់ជាមួយនឹងទឹកកាពិទៀតមកនិយាយពីថាជាតិមែនតែនហើយកន្លែងគាត់ហ្នឹងគឺមានមុខម្ហូបជាច្រើនពុកម៉ែបងប្អូនមិនថាគ្រឿងក្លែមគ្រឿងអីទេគឺមានច្រើនមែនតែនជាពិសេសគឺគ្រឿងសមុទ្រហើយគ្រឿងសមុទ្ររបស់គាត់ហ្នឹងគឺយកមកពីខេត្តកោះកុងជាមួយនឹងកពតហើយហាងរបស់គាត់ហ្នឹងគឺមានឈ្មោះថាហាងរទេះក្រហមដែលមានទីតាំងនៅម្ដុំបឹងកេងកងនៅលើផ្លូវ306ផ្ទាល់តែម្ដងពិសេសហាងរបស់គាត់ហ្នឹងគឺមាន slide ប្រចាំងបាល់ទៀតយើងអង្គុយញ៉ាំបារៅមើលការ live បាល់បារៅហើយហាងរបស់គាត់ហ្នឹងគឺបើកចាប់ពីម៉ោង5កន្លះរហូតដល់ម៉ោង2យប់ដូច្នេះពុកម៉ែបងប្អូនចង់សាកគោតកួនកន្លែងគាត់មួយឈុត20000ហ្នឹងគឺអាចទៅរកទីតាំងគាត់បានហើយបើសិនជាចង់បាន promotion ទិញមួយឈុតថែមមួយឈុតគឺទៅឲ្យបានមុន promotion ដោយសារគាត់ promotion ហ្នឹងគឺមានរយៈពេលតែ10ថ្ងៃនៅពេលដែលវីដេអូហ្នឹងគឺបានផុសចេញទៅអញ្ចឹងវីដេអូបងប្អូនគឺមានតែប៉ុណ្្នឹងទេចំពោះព័ត៌មានបន្ថែមជាមួយនឹងព័ត៌មានលម្អិតគឺបងប្អូនតម្លាក់នៅក្នុង comment ជួបគ្នានៅវីដេអូក្រោយអរគុណ bye bye.